បាល់នៅផ្ទះម្នាក់ឯងអបសក់ដល់អ្វីបើទៅលេងនៅតារាងបែរជាបាយរកបបរអាដងទៅលេងនៅតារាងសិនអាដងអើយអាដងនៅផ្ទះហ្នឹង មានការគេមក អូអញថាបបរឯងទៅលេងបាល់នៅតារាងណាតើអត់ តើតាកំពុងអបសពផង អាបើចឹងតោះ តោះអាឃីមនិយាយចឹងហេតុហៅអាម៉ាប់មកផងលេងតែពីរនាក់ចឹងមិនសប្បាយហ៎ អូអញខ្ជិលទៅហៅវាផ្ទះវានៅរៀងឆ្ងាយអញ្ចឹងហើយអញដើរមកហៅទៅហែងហើយមកលេងត្មងទៅមកកុំនិយាយច្រើនលេងបាល់វិញ តោះ ថ្ងៃនេះខាងនោះហើយ អឺ អាដងអញវាយទៅណា អាវាយមក ណែ អាឃីមចាំទទួលឡា អឺអាដងថ្ងៃមើលអីហ្នឹងថ្ងៃបោបានមក អាឃីមអាមើលស្អីគេនោះ យន្តហោះតាអាដងហើយយន្តហោះណាគេហ្នឹងហ៎ អញមិនដឹងតើយើងទៅមើលអី វីទៅមើលមិនដឹងយន្តហោះណាគេផងចាំមើលគេចុះមកសិននោះយន្តហោះយើងពួកក្មេងៗឯងមកធ្វើអីនៅទីនេះអឺអាដងស្អីគេហ្នឹងក្បាលតងោលហ្នឹង អាឃីមមើលទៅដូចអេលៀនអញមើលក្នុងទូរស័ព្ទហ្នឹង អេលៀន អើអាអេលៀនហើយអាចចុះមកទៅអី យើងចុះមកចាប់មនុស្សលោកធ្វើជាចំណីរបស់យើង ចុះមកចាប់មនុស្សស៊ី អាដងគិតថាម៉េចទៅ មានគិតតែមិនកំរត់ អើយ អាពីរនេះឯរត់មកពីណាធ្វើភ័យភ័យហ្នឹង អាម៉ាប់គឺពួកអញជួបអេលៀនណា ថាមកជួបអេលៀនណាអញជឿឯងទេ អាម៉ាប់អាចបានកុហកឯងទេអញនិយាយមែនណាបើមិនជឿសួរអាដងទៅ ពិតមែនទេអាម៉ាប់អាអេលៀនហ្នឹងវាជាយន្តហោះមកទៀតហ៎ថាម៉េចអេលៀនជាយន្តហោះងាអេលៀនវាជាថាវានោះវាមិនជាយន្តហោះទេ ជីថាចៃវាជីយន្តហោះមែនណាអាម៉ាប់អញនិយាយប្រាប់ឯងអញ្ចឹងឯងអត់ជឿទេតោះតែឯងបានទៅជួបខ្លួនឯងបានអញ្ចឹង មែនអាម៉ាប់បានណាពីរនេះអញជឿឯងទេអញទេអញវិញណាអឺเขาប្រាប់វាប៉ុណ្ណឹងជឿទៀត តើដងកុំនិយាយច្រើនទៅផ្ទះយើងប្រយ័ត្នអាអេលៀននោះមកចាប់យើងទៅបាត់ឡើយ អាតោះ អីហើយចាប់បាត់អាម៉ាប់ទៅឯណាទៅវៃអញរយវាដឹកកោដឹកអញទិញបានអាម៉ាប់អញទៅមកពីណាណា ខ្ញុំទៅមកពីដើរលេង អីហើយណាលេងទាំងម៉ៃភ្លៀងណាទៅត្រូវដឹកកោដឹកអញទិញមក បាទម៉ែកូននោះណា កូនឲ្យបងហ៎ ម៉ែក៏ថាកូននោះបងម៉ែនៅឃើញកូនចឹងខ្ញុំសង្ស័យតែម៉ែវែងចងកូនកន្លែងផ្សេងហើយគេថានៅបងយន្តហោះណាគេនោះតិចយន្តហោះអេលៀនដល់ពីរអ្នកនោះថាតែវាមិនដែលមានយន្តហោះអេលៀនទេអា ហេអាក្អូនឯងមករកអីហ្នឹង សំលេងអាណាគេហ្នឹងអើយអេលៀនអាអេលៀននិយាយចឹងឯងមានគេកូនអត់ កោហែងអីអញចាប់ដាក់យន្តហោះយកទៅភពអញអស់ហើយ ថាម៉េចហើយចាប់កោអញទៅភពឯអស់ហើយ អើអញចាប់គោរួចហើយទីទៀតអញចាប់ឯងទៅម្ដង ឯងចង់ចាប់អញឯងគិតថាអញអត់ជើងរត់មែនហើយមានអេលៀនអាពីរនាក់នោះថាមែនហើយនៅបានទេទៅហើយ